Brand Scan Cambodia រកឃើញអាចកំបាំងទេពកោសលគួរក្បាល២កំណើជំនាញសួរខ្ញុំបាទនុកប៊ុនធាជាបច្ចៈបណ្ឌិតមនុស្សហើយខ្ញុំតបថ្ងៃនេះខ្ញុំជាក៏ជាម្ចាស់សាប់ហ្វ្រេនឆាយនៅសាខា7មករានៃ Brand Scan ទៅពេលដែលបាត់ពាក់ខ្ញុំបានណែនាំខ្ញុំអំពី Brand Scan នេះធ្វើខ្ញុំចាប់អារម្មណ៍ខ្ញុំឆ្ងល់ថាបើសិនជាមានកម្មវិធីមួយដែលអាចឆ្លុះបញ្ចាំងពីអត្តចរិតលក្ខណៈរបស់យើងឲ្យមនុស្សម្នាក់ស្គាល់ពីភាពខ្លាំងភាពខ្សោយរបស់ខ្លួនគាត់ដើម្បីឆ្លួរទៅកាន់ជោគជ័យរបស់គាត់នោះពិតជាល្អដោយសារខ្លួនខ្ញុំរាល់ថ្ងៃឲ្យខ្ញុំស្រឡាញ់ខ្លួនចិត្តគឺខ្ញុំជួយធ្វើការណែនាំប្រឹក្សាដល់អ្នកដទៃចង់ជួយគេឲ្យទៅសម្រេចគោលដៅចង់ឲ្យគេស្គាល់ពីខ្លួនឯងព្រោះថាខ្ញុំមកថ្ងៃខ្ញុំព្យាយាមស្គាល់ពីខ្លួនឯងមុនពេលខ្ញុំធ្វើ Brand Scan ហ្នឹងខ្ញុំស្គាល់ពីខ្លួនឯងថាខ្ញុំចូលចិត្តធ្វើអីខ្ញុំរៀនពេទ្យខ្ញុំជួយធ្វើពេទ្យអត់តាំងពីដំបូងមកហើយព្យាយាមស្វែងយល់ពីខ្លួនឯងអស់រយៈពេលច្រើនឆ្នាំរហូតដល់ខ្ញុំរៀនពេទ្យចប់ខ្ញុំខំ motivate ខ្លួនឯងថារៀនពេទ្យហ្នឹងដើម្បីអីធ្វើអីក្រោយមកពេលដែលធ្វើ Brand Scan ហើយគឺខ្ញុំទទួលបានចម្លើយទាំងអស់ដែលខ្ញុំតែស្វែងយកខ្លួនឯងស្វែងយល់លើខ្លួនឯងហើយដែលខ្ញុំសង្ស័យថាខ្លួនឯងពិតជាចឹងអត្តចរិតរបស់ខ្លួនឯងពីកំណើតមកហើយដល់ពេលដែល Brand Scan ជួយខ្ញុំយល់ថាការពិតខ្ញុំធ្វើពេទ្យក៏ជាក៏ខ្ញុំបានយកឧបនិស្ស័យនិងក៏ទេពកោសល្យពីកំណើតរបស់ខ្ញុំមកធ្វើដែរដោយសារអីពេលដែលខ្ញុំសិក្សាមកវិញជួបអ្នក Consultant ជា Founder របស់ Brand Scan ពីសកថៃមកគាត់បានសួរខ្ញុំថាខ្ញុំចូលចិត្តមុខជំនាញអីគេពីដើមមកខ្ញុំចូលចិត្តអីនៅពេលដែលខ្ញុំចូលរៀនពេទ្យហ្នឹងតើខ្ញុំស្រឡាញ់អីពេលដែលខ្ញុំរៀនកាន់តែយូរទៅខ្ញុំយល់ថាពេទ្យអាចជួយមនុស្សបានដូចគ្នាហើយពេទ្យក៏អាចប្រឹក្សាមនុស្សបានដូចគ្នាហើយនៅពេលដែលខ្ញុំរកវិនិច្ឆ័យនៃជំងឺមួយហាក់ដូចជាខ្ញុំស៊ើបអង្កេតពីរឿងក្តីមួយចឹងតើគាត់មានរោគសញ្ញាបែបហ្នឹងគាត់ឈឺពីកន្លែងណាមកគាត់ឈឺពីផ្នែកណាមួយនៃរាងកាយតាមលហោដល់មូលហេតុនៃការឈឺដោះស្រាយហើយយើងដោះស្រាយមូលហេតុយើងមិនព្យាបាលដោយរោគសញ្ញាទេអញ្ចឹងវាធ្វើឲ្យខ្លួនខ្ញុំកាន់តែស្រឡាញ់ចូលចិត្តទៅពីមុនដែលខ្ញុំមិនធ្លាប់ធ្វើ Brand Scan ខ្ញុំចេះឲ្យ motivate ខ្លួនឯងតែខ្ញុំមិនដឹងថាហេតុអីបានខ្ញុំ motivate ខ្លួនឯងខ្ញុំលើកទឹកចិត្តខ្លួនឯងដើម្បីរៀនពេទ្យហ្នឹងឲ្យប្រកាឲ្យចូលរៀនឲ្យបានចប់ចង់ចប់ដើមឲ្យបានទៅរៀននៅសប្រាំងទៅអីតែដល់ពេលខ្ញុំជួបអ្នក Consultant Brand Scan គាត់មើលវិខ្លួនខ្ញុំគាត់បញ្យល់វិខ្លួនខ្ញុំយល់វិខ្លួនឯងហើយវាចង់នៅតែចង់ talent នៅតែចង់ទេពកោសល្យនៅតែចង់អ្វីដែលយើងស្រឡាញ់ចូលចិត្តធ្វើបាទអញ្ចឹងខ្ញុំគិតថា Brand Scan គាត់ជួយយើងឲ្យស្គាល់ពីខ្លួនឯងយល់ដឹងអំពីភាពខ្លាំងភាពស្អុយរបស់ខ្លួនឯងហើយតើភាពខ្លាំងភាពស្អុយរបស់ខ្លួនឯងបានអភិវឌ្ឍឬនៅពីកំណើតមកព្រោះថាពេលយើងមានភាពខ្លាំងភាពស្អុយពីកំណើត Brand Scan ឆ្លុះបញ្ចាំងអ្វីពីកំណើតរបស់យើងពីទេពកោសល្យពីកំណើតរបស់យើងហើយយើងការសិក្សាការរៀនសូត្របរិស្ថានជួយជួនកាលយើងអាចកែប្រែភាពខ្សោយរបស់យើងពីកំណត់ដោយសារយើងរៀនសូត្របរិស្ថានជំរុញយើងពេលខ្លះក៏យើងមិនបានកែប្រែពេលខ្លះក៏យើងមិនបានយកទៅប្រើប្រាស់អញ្ចឹង Brand Scan ល្អជួយឲ្យពួកយើងស្គាល់ពីខ្លួនឯងបានយកភាពខ្លាំងភាពខ្សោយខ្លួនឯងហើយបានយកភាពខ្លាំងទៅអភិវឌ្ឍបន្ថែមភាពខ្សោយជំរុញវាចេញហើយធ្វើការខ្លួនយើងស្រឡាញ់ខ្លួនយើងពេញចិត្តអញ្ចឹងនេះជាមូលហេតុដែលខ្ញុំសម្រាប់ចិត្តទិញសិតផ្ដាច់មុខក្នុងការបើក Brand Scan នេះប្រចាំខែ7មករាដើម្បីអីដើម្បីបំពេញនៅការងារនៃក្តីសម័យដែលខ្ញុំចូលចិត្តគឺខ្ញុំចូលចិត្តប្រឹក្សាមនុស្សអញ្ចឹងនៅពេលដែលមានបច្ចេកវិទ្យា Brand Scan នេះខ្ញុំរត់តែធ្វើការងារមួយដែលក្រៅពីអាជីពពេទ្យរបស់ខ្ញុំ
ជាអាជីពមួយដែលខ្ញុំធ្វើការមិនចេះហត់ដែលធ្វើឲ្យខ្ញុំសប្បាយចិត្តអញ្ចឹងគឺនេះជាមូលហេតុដែលខ្ញុំជឿរឹងយក brand scan ជាអាជីពមួយទៀតជាអ្នកប្រឹក្សាមួយទៀតនៅក្នុង brand scan ដើម្បីសង្គមខ្មែរដើម្បីអ្នកជំនាញខ្លួនយើងព័ត៌មានក្រុមគ្រួសារយើងនេះជាចុងក្រោយក្នុងនាមខ្ញុំជាម្ចាស់ franchise ប្រចាំខណ្ឌ7មករាហើយក៏ជាវិជ្ជាដិតមួយរូបដែលខ្ញុំមានបំសោតជួបជាមួយមនុស្សជាច្រើនប្រឹក្សាជាមួយមនុស្សជាច្រើនអ្នកគ្រួសារក្រុមគ្រួសារជាច្រើនខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាដែលចង់យល់សិក្សាពីខ្លួនឯងយល់ពីទេពកោសល្យខ្លួនឯងអាចមកធ្វើ brand scan នៅសាខារបស់ខ្ញុំបានផ្ទាល់ប្រចាំខណ្ឌ7មករាដែលមានអាសយដ្ឋានផ្ទះលេខ97 AE0 ផ្លូវ164សង្កាត់វាវុនខណ្ឌ7មករាដែលមានលេខទូរស័ព្ទទំនាក់ទំនង077 6666 066និងមួយខ្សែទៀត081 505 168សូមអរគុណសូមជម្រាបលាសូមអញ្ជើញជួបជាមួយអ្នកជំនាញរបស់ក្រុមហ៊ុន Brand Scan Cambodia ដើម្បីស្វែងរកសក្តានុពលនិងទេពកោសល្យខួរក្បាលពីកំណើតរបស់លោកអ្នកតាមរយៈស្នាមក្រយៅម្រាមដៃនៅគ្រប់សាខា Brand Scan Cambodia ទូទាំងប្រទេសកម្ពុជា Brand Scan Cambodia រកឃើញអាចកំបាំងទេពកោសល្យខួរក្បាលពីកំណើត